ហើយទាំងហើយថា CNMP សមាជិក CNMP ដែលជាសមាជិកនៅក្នុងគុំទីហើយមួយជំនួយធំចាំមានតែពីលោកជាមនុស្សដែលល្អចង់បានយុទ្ធភពចង់បានអ្វីដែលជាតម្លាភាពសម្រាប់គណបកសង្គមជាតិផងដោយលើកសូថាប្រធានកម្មការលោកសំដងស៊ីបកាមអត់អត់បាត់កម្មទេលោកសំដងស៊ីមិនអត់យកការធ្វើឯកណាំទេខ្ញុំខ្ញុំថាខ្ញុំថាមិនអត់ទេខ្ញុំមានភាសាជាមួយថ្នាក់ដឹកនាំយើងមួយចំនួនក៏រៀបចំព្រឹត្តិការណ៍មិនដឹងនេះបាទជំរាបសួរប្រិមិត្តជាថ្មីទៀតបាទឥឡូវនេះលោកក្រវ៉ាញ់ដារ៉ុនដែលជាប្រធានគណៈបកផ្នែកជប់ក្រកំពុងតែធ្វើសន្និសីទសារព័ត៌មានមួយនៅទីស្នាក់ការគណៈបករបស់លោកក្នុងរាជធានីភ្នំពេញប៉ុន្តែលោកបានធ្វើនេះតាម teleconference ទេតាម video conference ជាមួយនឹងលោកថាសមាជិកសមាជិការបស់លោកហើយលោកបានប្រកាសថាលោកនឹងដាក់ពាក្យប្តឹងទៅខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីប្រឆាំងទល់ទៅនឹងការមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះបាទហើយលោកបានបញ្ជាក់ថាមានការចាប់ខ្លួនដោយថាមេដឹកនាំគណៈបកប្រឆាំងគណៈបកជំទាស់ឬក៏បិទសិទ្ធិសេរីភាពឬថាមន្ត្រីគណៈបកជំទាស់មិនឲ្យធ្វើនយោបាយហើយមានការធ្វើការរឹតបន្តឹងទៅសារព័ត៌មានឬក៏អង្គការសង្គមស៊ីវិលនានានេះគឺជាការរៀបរាប់របស់លោកហើយលោកក្រវ៉ាញ់ណារ៉ុនបានបញ្ជាក់ថាលោកមានភ័ស្តុតាងសាក់សីដើម្បីនឹងដាក់ពាក្យប្តឹងទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយលោកប្រកាសជាផ្លូវការនៅថ្ងៃនេះហើយនឹងដាក់ពាក្យប្តឹងនៅក្រោយពេលដែលលោកធ្វើសន្និសីទសារព័ត៌មានមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតនេះរួចលោកក្រវ៉ាញ់ដារ៉ុនគឺជាប្រធានគណៈបកផ្នែកជប់ក្រកំពុងតែស្ថិតនៅសហរដ្ឋអាមេរិកនៅឡើយហើយលោកបានតាក់ទងតាមវីដេអូ conference ជាមួយនឹងដោយថាសមាជិកគណៈបករបស់លោកក្នុងប្រទេសកម្ពុជាហើយឥឡូវនេះការដែលធ្វើសន្និសីទសារព័ត៌មានលោកក៏បានស្នើសុំមួយចំនួនដែរដោយថាការស្នើសុំរបស់លោកហ្នឹងគឺថាសុំឲ្យមានការបោះឆ្នោតឡើងវិញសុំឲ្យដោយថាប្រព័ន្ធឃោសនាឬក៏គណៈបកនយោបាយមានសេរីភាពឡើងវិញហើយនឹងអង្គការសង្គមស៊ីវិលមានសេរីភាពឡើងវិញនៅក្នុងការធ្វើកិច្ចការងាររបស់ខ្លួនហើយមួយវិញទៀតលោកបានស្នើសុំឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលត្រូវបោះឆ្នោតឡើងវិញនឹងគឺត្រូវតែស្ថិតនៅក្រោមការឃ្លាំមើលរបស់អន្តរជាតិផងដែរហើយត្រូវដាក់រដ្ឋាភិបាលបច្ចុប្បន្នជារដ្ឋាភិបាលបណ្ដោះអាសន្នបាទនេះគឺជាការស្នើសុំរបស់លោកក្រវ៉ាញ់ដារ៉ុនដែលជាប្រធានគណៈបកផ្នែកជប់ក្រប្រិមិត្តបានជ្រាបស្រាប់ហើយគឺថាមួយរយៈពេលកន្លងមកនេះគឺមានគណៈបកមួយចំនួនបានទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នឹងដែរហើយក៏មានគណៈបកមួយចំនួនរួមទាំងគណៈបកផ្នែកជប់ក្រធ្វើសន្និសីទសារព័ត៌មាននៅថ្ងៃនេះគឺបដិសេធមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅថ្ងៃទី11គឺនឹងមានការប្រកាសលទ្ធផលបោះឆ្នោតជាបឋមហើយគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងប្រកាសលទ្ធផលហើយនៅថ្ងៃ15គឺនឹងប្រកាសលទ្ធផលដោយថាជាបឋមដែរបើសិនជាគ្មានការដាក់ពាក្យប្តឹង
ទៅខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតដើម្បីប្តឹងតទល់ទៅនឹងរឿងតាក់ទងទៅនឹងដូចថាដំណើរការនៃការបោះឆ្នោតនេះហើយប្រហែលថ្ងៃមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសប្រាប់ថាលោកបានស្នើសុំឲ្យមានការកោះប្រជុំសភានៅថ្ងៃទី5ខែកញ្ញាជាថ្ងៃកោះប្រជុំសភាដំបូងហើយថ្ងៃទី6នឹងមានការសូមទោសថ្ងៃទី5ខែកញ្ញានឹងមានការកោះប្រជុំសភាដំបូងហើយនឹងស្បត់ចូលកាន់មុខតំណែងផងដែរហើយថ្ងៃទី6ក៏មានការរៀបចំក្បាលម៉ាស៊ីនថ្នាក់ដឹកនាំសភាហើយនឹងថ្នាក់ដឹកនាំរដ្ឋាភិបាលជ្រើសរើសរដ្ឋនាយករដ្ឋមន្ត្រីហើយនឹងគណៈរដ្ឋមន្ត្រីនៅថ្ងៃទី6បាទហើយនៅថ្ងៃទី7លោកនាយករដ្ឋមន្ត្រីក៏បានបញ្ជាក់ថានឹងធ្វើយ៉ាងណាគឺនឹងមានការប្រជុំគណៈរដ្ឋមន្ត្រីលើកដំបូងបាទនេះគឺជាការគម្រោងការខ្លះៗដែលប្រិមិត្តបានតាមដានរួចទៅហើយហើយប្រិមិត្តអាចនឹងតាមដានទស្សនាផ្ទាល់ជាមួយនឹង VOA នៅក្នុងសន្និសីទសារព័ត៌មាននេះបាទអញ្ចឹងសូមអរគុណប្រិមិត្តបាទដែលកំពុងតាមដានស្ដាប់នឹងទស្សនា VOA បាទសូមអរគុណខ្ញុំបាទសុខខេមរៈនិងសហការី VOA សូមជម្រាបលាលោកស្រីតែប៉ុណ្ណេះសិនបាទនេះគឺជាមកអត់ទេអានេះគឺថាខ្ញុំសូមបដិសេធនៅក្នុងការរៀបចំរបស់បារាំងដែលបានតាំងពីរយៈពេល90ឆ្នាំដែលគាត់បានគ្រប់គ្រងអាណានិគមខ្មែរយើងតែជួយនឹងនេះបាទខ្ញុំចង់ចូលមកកន្លែងនេះវិញចង់និយាយថាខ្ញុំបានរៀបសកម្មភាពលិខិតទៅសភាប្រតិភិមរបស់អ្នកហាសម្រាប់នៃ